បើសិនបើវាចេញជាបើសិនបើវាចេញអញ្ចឹងបានន័យថា account យើងគឺវាអត់ទាន់សូវមានសុវត្ថិភាពទេណាព្រោះរបស់ខ្ញុំនេះគឺខ្ញុំដាក់តែ email និង password អញ្ចឹងអាកន្លែង authentication center នេះគឺអឺខ្ញុំអត់ទាន់បានដាក់នឹងលេខទូរស័ព្ទណាសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតចង់ចែករំលែកបងប្អូនអរគ្នាអំពីរបៀបនៃការ verify ឬក៏ដាក់លេខទូរស័ព្ទដាក់ email អីដើម្បីការពារ account TikTok របស់យើងដោយបងប្អូនដឹងស្រាប់ហើយគឺប្រហែលថ្ងៃមុនហ្នឹងគឺ TikTok គេបើកឲ្យចិត្តបើកឲ្យខ្មែរយើងរើលុយឯណាកុំឲ្យជួបបញ្ហាដូចជាគេ hack ឬក៏យក account TikTok យើងទៅបានណាបងប្អូនអរគ្នាអញ្ចឹងមុននឹងធ្វើការបង្ហាញហ្នឹងសូមបងប្អូនថ្មីថ្មីកុំភ្លេចជួយចុច like subscribe និង share វីដេអូនេះម្នាក់មួយផងណាបាទឥឡូវបងប្អូនចូលមកក្នុង account TikTok មកខ្ញុំប្រាប់បងប្អូនពីរបៀបទៅការ verify account TikTok យើងណាបងប្អូនចូល TikTok មួយមកបាទបន្តមកទៀតបងប្អូនចុចនៅ profile យើងខាងក្រោមស្ដាំដៃគេចុចលើនឹងមួយបាទហើយបងប្អូនចុចកន្លែង tray 3ខាងលើស្ដាំដៃគេនេះចុចលើនឹងមួយមករួចហើយបងប្អូនយកកន្លែង setting and privacy ចុចលើនឹងមួយមកបាទហើយកន្លែងនេះបងប្អូនធ្វើការបើកវាមកណាបើសិនបើមានពីណាគេ log ចូល account យើងអីគឺវានឹងផ្ញើ notification មកណាបងប្អូនអរគ្នាអញ្ចឹងកន្លែងនេះបងប្អូននេះបងប្អូនឃើញកន្លែងនេះគឺវានៅបិទទេអញ្ចឹងបងប្អូនធ្វើការបើកវាមកបើសិនបើវាចេញជាបើសិនបើវាចេញអញ្ចឹងបានន័យថា account យើងគឺវាអត់ទាន់សូវមានសុវត្ថិភាពទេណាព្រោះរបស់ខ្ញុំនេះគឺខ្ញុំដាក់តែ email និង password អញ្ចឹងអាកន្លែង authentication center នេះគឺខ្ញុំអត់ទាន់បានដាក់នឹងលេខទូរស័ព្ទណាហើយអាកន្លែងនេះអាចំណុចនេះតើតែយើង install app វាណាឥឡូវខ្ញុំបង្ហាញបងប្អូនសិនណាបងប្អូនគ្រីសលើអាពីរនេះមកបាទគ្រីសលើវាមួយមករួចហើយបងប្អូនចុច turn on ណាចុច turn on វាមួយមកបាទបន្តមកទៀតគេឲ្យបងប្អូនដាក់លេខទូរស័ព្ទហើយដាក់លេខទូរស័ព្ទបងប្អូនមិនបាច់ចាំដាក់លេខ0ទេណាបងប្អូនដាក់លេខបងប្អូនយកតែម្ដងមកពេលដែលបងប្អូនដាក់លេខទូរស័ព្ទបងប្អូនចូលរួចហើយបងប្អូនអរគ្នាចុច continue វាមកបាទអញ្ចឹងបងប្អូនរងចាំគេផ្ញើលេខកូដមកសិនទៅដើម្បីយើង verify step ទី2ហ្នឹងណាបើសិនបើបងប្អូនដាក់លេខទូរស័ព្ទហើយវាអត់ផ្ញើលេខកូដមកដោយសារតែរបស់ខ្ញុំនេះគឺលេខទូរស័ព្ទខ្ញុំខ្ញុំធ្លាប់អឺធ្វើ account TikTok ពីមុនពីមុនមកប្រហែលជាវាអត់បានណាបងប្អូននៅនេះគឺអត់ទាន់ឃើញផ្ញើលេខកូដមកទេគឺខ្ញុំសាកប្រហែលដងហើយប្រហែលដោយសារតែលេខខ្ញុំធ្លាប់ verify នៅ account ចាស់ខ្ញុំមកពេលអញ្ចឹងគឺវាអត់បានណាបាទឥឡូវយើងចុចអាទី3នេះចុច turn on វាមួយមកបាទអញ្ចឹងបន្តមកទៀតបងប្អូនអរគ្នា copy កូដនេះបងប្អូន copy ឯនេះយកទៅទុកក្នុង note សិនមកណានេះបងប្អូន copy វាយកមកដាក់នៅក្នុង note របស់យើងមកបាទបងប្អូន paste វាបញ្ចូលមកណាបាទបងប្អូន paste វាបញ្ចូលមកយើង copy វាទុកអញ្ចឹងឯងគីឡូត្រូវការចាំបាច់អីកន្លែងណាគេត្រូវការអា key ហ្នឹងបងប្អូនយក key ហ្នឹងទៅដាក់វាមកណាបាទអញ្ចឹងបន្ទាប់មកមកចំណុចទៀតបងប្អូនទាំងអស់គ្នាធ្វើការ screenshot ណាបងប្អូន screenshot អើយនេះអា QR code នេះបងប្អូន screen បងប្អូន screenshot QR code ហ្នឹងមួយមកនេះ screenshot វាទុកមកពេលបងប្អូន screenshot វារួចហើយបងប្អូនទៅ install app មួយបងប្អូនអាចនេះបងប្អូន install app Google Authenticator នេះក៏បានឬក៏បងប្អូនចង់ប្រើ app ផ្សេងអីក៏បានដែរនេះបងប្អូន install app នេះក៏បានដែរ install app ហ្នឹងមកក៏បានអឺនេះហ្នឹងគឺសុទ្ធតែ app authenticator ដើម្បីយើងបានលេខកូដដើម្បីគេផ្ញើលេខកូដមកយើងយក verify ក្នុង account TikTok យើងណាព្រោះអាហ្នឹងវារៀងអញែញ៉ាយបន្តិចមែនប៉ុន្តែវាសុវត្ថិភាពការពារ account របស់យើងបានខ្ពស់ណាបងប្អូនអរគ្នាអញ្ចឹងយើងចូលមកក្នុង account TikTok យើងវិញណាអញ្ចឹងបងប្អូនបើកនេះបងប្អូនចុចនិចតាមគេមួយមកចុចនិចតាមគេមួយបាទបងប្អូនចុចនិចហើយអាលេខកូដនេះគឺយើងបានពីណាគឺយើងបានពីក្នុង app Authenticator ដែលយើងបាន install វានៅក្នុង Play Store មកខ្ញុំបងប្អូនគ្នាអញ្ចឹងខ្ញុំ scan តាម QR code ណាដោយសារតែទូរស័ព្ទខ្ញុំវាមាននេះអាកន្លែង QR code នេះអញ្ចឹងខ្ញុំមិនបាច់ចាំទៅ install នៅក្នុង Play Store ទេណាបើបងប្អូនអត់មាន install app QR code សិនមកអញ្ចឹងខ្ញុំចុចនៅលើហ្នឹងបាទចុចលើហ្នឹងហើយខ្ញុំចុចនៅកន្លែង photo បាទហើយខ្ញុំ select យក QR code ដែលខ្ញុំបាន screenshot ពីក្នុង app TikTok ណា ខ្ញុំចុចបើកវាមួយរួចហើយបងបងប្អូនធ្វើការកាត់វាសិនបានវា scan ស្គាល់ណាបើបងប្អូនអត់ទាន់កាត់គឺវា scan អត់បានទេព្រោះវានៅជាប់អក្សរណាអញ្ចឹងបងប្អូនចុច done វាមួយមកចុច done បាទរួចហើយវាចាប់ផ្ដើម scan ឲ្យនេះបងប្អូនណាអញ្ចឹងបងប្អូនអរគ្នាចុចនៅកន្លែងនេះក៏បានហើយឬក៏បងប្អូនចុចកន្លែងនេះក៏បានណាអញ្ចឹងបងប្អូនចុច open វាមករួចហើយវានឹងអឺចេញអា app ដែលយើងបាន install Google Authenticator ដោយសារទូរស័ព្ទខ្ញុំវាមានអា app ហ្នឹងមកស្រាប់ណាអញ្ចឹងខ្ញុំមិនបាច់ចាំ install ទេបើសិនបងប្អូនអត់មានបងប្អូន install វាសិនមកវានឹងចេញ app មកកន្លែងហ្នឹងទាំងអស់ហើយណាអញ្ចឹងខ្ញុំ select លើវាមួយរួចហើយបងប្អូនចុច just once ណាចុច just once មួយមកបាទរួចហើយបងប្អូនចុច yes វាណាចុច yes វាមួយមករួចហើយវានឹងផ្ញើនេះបងប្អូនមើលនាទីនេះតែពេលកន្លែងអានេះទៅវាអស់គឺវានឹងដូរលេខកូដថ្មីណាបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនចាំមើលវាអស់វាដូរលេខកូដមកនេះបងប្អូន select អាហ្នឹងមួយមកយកមក paste បញ្ចូលនៅអាកន្លែងនេះណាបាទបងប្អូន paste វាបញ្ចូលមកនេះបងប្អូនឃើញទេពេលដែលបងប្អូន paste វាបញ្ចូលហើយគឺចំណុចបន្ទាប់គឺគេឲ្យបងប្អូនដាក់លេខទូរស័ព្ទបាទអញ្ចឹងបងប្អូនដាក់លេខទូរស័ព្ទមកបាទរួចហើយបងប្អូនចុច continue កន្លែងហ្នឹងបើបងប្អូនអត់ចង់ដាក់ក៏បានដែរណាអញ្ចឹងបងអាចចុច skip វាមកឥឡូវខ្ញុំចុច continue បាទរួចហើយបងប្អូនរងចាំគេផ្ញើលេខកូដ6ខ្ទង់មកណាដោយសារតែលេខខ្ញុំអត់ដឹងមិនដែរបងប្អូនអ្នកគ្នាឲ្យតែខ្ញុំ verify ជាមួយនឹង TikTok ហ្នឹងគឺវាអត់ផ្ញើលេខកូដឲ្យសោះដោយសារតែលេខខ្ញុំវាធ្លាប់ verify នៅ account ចាស់ចាស់ពីមុនក៏មិនដឹងបានវាអត់ផ្ញើលេខកូដឲ្យណាអញ្ចឹងបើសិនបើវាអត់ផ្ញើលេខកូដឲ្យទេបងប្អូនអាច skip ម្លងចំណុចហ្នឹងចោលបានណាបងប្អូនអ្នកគ្នាដោយអាចចំណុចដែលគេឲ្យ skip មិញយើងចុច skip វាចោលមកបាទបន្តមកទៀតអានេះគេសួរបញ្ជាក់យើងអឺ device ទូរស័ព្ទយើងហ្នឹងគឺ mode ហ្នឹងគឺត្រឹមត្រូវឬអត់ណាបងប្អូនមើលថាវាត្រឹមត្រូវហើយបងប្អូនអាច add វាបញ្ចូលមកបាទបងប្អូនចុច add វាបញ្ចូលមកណានេះ add នេះចុច add វាមួយមកបាទអញ្ចឹងគឺវាចេញ on ហ្នឹងបងប្អូនឃើញទេគឺយើង verify បាន3ហើយអញ្ចឹងគឺនៅតែលេខទូរស័ព្ទទេដោយសារតែលេខទូរស័ព្ទវាអត់ផ្ញើលេខកូដឲ្យណាអញ្ចឹងបានខ្ញុំលើងវាចោលបាទប៉ុណ្ណឹងគឺយើង verify អា step ទី2ហ្នឹងបាន3ហើយប៉ុណ្ណឹងគឺវារៀងរឹងមាំរៀងសុវត្ថិភាពបន្តិចណាបងប្អូនអ្នកគ្នាអញ្ចឹងចំណុចមួយទៀតគឺបងប្អូនអាចមកមើលកន្លែងនេះកន្លែង security alert នេះបងប្អូនធ្វើការបើកវាដែរមកណាបាទកន្លែងនេះបើសិនមកមានអឺពីណាគេ log ចូល account TikTok យើងគឺវានឹង load alert មកកន្លែងហ្នឹងណាដោយសារវាចេញគ្រីសទេបានន័យថា TikTok យើងគឺល្អសុវត្ថិភាពហើយណាចាំបងប្អូនចុច done វាមួយបាទកន្លែងទាំងអស់នេះគឺសុទ្ធតែជាកន្លែងសំខាន់សំខាន់ដែលបងប្អូនគួរតែបើកគួរតែប្រើវាគួរតែដាក់វាឲ្យទៅនៅក្នុង account TikTok ណាដើម្បីការពារ account TikTok យើងឲ្យមានសុវត្ថិភាពល្អព្រោះថាឥឡូវ TikTok បើកឲ្យរលុយឯងបងប្អូនគួរតែប្រយ័ត្នកន្លែងហ្នឹងផងណាបាទកន្លែងចុចកន្លែង check up នេះមកនេះបងប្អូនឃើញគឺនៅកន្លែង phone នៅកន្លែង passkey នេះគឺវាអត់ទាន់ចេញគ្រីសដូចគេអញ្ចឹងបានន័យថាអឺ account យើងគឺវាអត់ទាន់សុវត្ថិភាព100%ទេគឺវានៅពីរដំណាក់កាលទៀតគឺ passkey ណាអញ្ចឹងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាអញ្ចឹងបងប្អូនពេញចិត្តវីដេអូមួយនេះកុំភ្លេចជួយចុច like subscribe និង share វីដេអូនេះម្នាក់មួយផងដើម្បីឲ្យបងប្អូនយើងថ្មីថ្មីដែលគាត់មិនទាន់ដឹងដើម្បីការពារ account TikTok ទាំងអស់គ្នាណាព្រោះឥឡូវ TikTok ឲ្យរកលុយបានណាប្រយ័ត្នរកលុយបានគេ hack គេយក account TikTok បាត់អស់ណាបងប្អូនអរគ្នាបាទអញ្ចឹងសូមអរគុណបងប្អូនដែលបានមើលវីដេអូនេះតាំងពីដើមដល់ចប់អញ្ចឹងយើងនឹងជួបគ្នានៅវីដេអូថ្មីទៀតណាសូមអរគុណ។